ារន្ធត់ខ្លាំងណាស់បរោះម្នាក់ភួរដីប៉ះមានតោនផ្ទុះស្លាប់អ្នកបើកបរម្នាក់ក្នុងស្រុកសំពើលូនខេត្តបាត់ដំបងបរោះម្នាក់បានភួរដីដើម្បីដាំពោតចៃដន់បានប៉ះនឹងក្របមានតោនផ្ទុះស្លាប់ចំណែកត្រាក់ទ័រខូចខាតអស់ទាំងស្រុងហើយករណីត្រាក់ទ័រភួរដីផ្ទុះលន់លឺសំឡេងយ៉ាងកក្រើកនេះបានបង្កការភ្ញាក់ផ្អើលនៅវេលាម៉ោងជាង 12:00 នាទីថ្ងៃទី9ខែឧសភាឆ្នាំ2023ត្រង់ម្ដុំអូត្រាំងដែលស្ថិតនៅក្នុងភូមិឈើទាលឃុំសេរីមានជ័យស្រុកសំពើលូនខេត្តបាត់ដំបងហើយបើតាមប្រភពពីសាច់ញាតិជនរងគ្រោះបានអះអាងថាជនរងគ្រោះដែលស្លាប់នៅក្នុងឧបទ្វេតហេតុការណ៍នេះមានឈ្មោះង៉ែតណារុងភេទប្រុសអាយុ35ឆ្នាំដែលរស់នៅក្នុងភូមិពោជ្រៃឃុំសេរីមានជ័យស្រុកសំពើលូនក្រោយត្រូវរើជួលដីចំការគេក្បែរភូមិគ្នាជាប្រភេទដីថ្មីមិនធ្លាប់ដាំដុះពីមុនមកដើម្បីដាំដំណាំពោតស្រាប់តែពេលភ្ជួរបានប្រទះនឹងក្របមានតោនក៏បណ្ដាលឲ្យផ្ទុះឡើងកក្រើកដីលួនដូចរន្ទះបាញ់តែម្ដងលើជន់រគ្រួបានរបួសធ្ងន់ធ្ងរហើយក៏បណ្ដាលឲ្យស្លាប់ចំណែកគ្រឿងចាក់ត្រាក់ទ័រប៉ះពាល់ខូចខាតខ្ទេចខ្ទីអស់ទាំងស្រុងហើយករណីខាងលើបន្ទាប់ពីសមាជិកចុះពិនិត្យបានបញ្ជាក់ថាក្របមីនតោនដែលផ្ទុះបង្កមានគ្រោះថ្នាក់នេះជាក្របមីនដែលនៅសេសសល់ពីសម័យសង្គ្រាមព្រោះទីតាំងនេះជាសមរភូមិក្តៅរវាងកងកម្លាំងរដ្ឋាភិបាលនិងកម្លាំងប្រឆាំងរដ្ឋាភិបាល។